Vale. Thank you.
ពីផ្នែកណាត់ជាតិនឹងទៅមកនិយាយទៅនឹងមានថានឹងជាតិមានសម្ដែងដែរពីអាយប្រាប្រប្រងលោកធាតុ39អឺតែប្រប្រងផោះឬខ្វាយបន្តប្រផោះក៏ដូចជាអាការទៅដែរតែបន្តប្រប្រោគឺប្រោតែនិយាយគឺថាប្រប្រងវិញទៅមកផោះអ៊ីចឹងគឺមេតាពុទ្ធបាយស័កដែលបានចូលមកសិក្សានៅបន្តជារៀងរាល់ថ្ងៃហើយបានមកស្ដាប់នៅបន្តត្រង់ពេលគេយើងយល់បានតិចក៏ដោយឬថាគ្មានស័កដោយដែលយើងមានសទ្ធាជ្រះថ្លាចូលមកក្នុងការស្ដាប់នៅបន្តយើងលើកពីអរដូចជាស័កប្រជាវិញស័កប្រជាទៅតាមរយទីមកស្ដាប់នៅបន្តស្ដាប់នៅបន្តរបស់ប្រទេសរាជដែលស្គាល់ទីអំពីសត្វតកតារាភិកម្មតែជាមកពេលទៅផងហើយលើសោសនេះពីរកបានអានសំបានបកស្រាយនៅក្នុងតាមសួរបាទរូបតាមសួរទៅមកក៏ជាខាងនោះក៏ក្នុងប្រព័ន្ធព្រៀងដែរហើយបានមកពួកក្នុងសង្កាត់នៃពុទ្ធសាសនាបានជាគោលសាររបស់ប្រសិទ្ធិគាត់ហើយបានរៀនមកប្រអភិធម្មអំពីប្រសិទ្ធិគាត់មុនគេមកអត់ស្រដៀងសាវ៉ាក៏គោលសាររបស់ប្រងស្ដាប់បន្តទៀតតែគោលសារទៅតាមរយតែជាកម្រិតជាវិជ្ជាមុនបាទនិយាយប្រាប់ឲ្យគេស្ដាប់បានទៅហើយនៅបានទៅហើយគឺយើងសំលៀកសំលៀកទៅអារម្មណ៍របស់យើងដើម្បីព្រោះណាយើងបាននិយាយទៅបកខាត់ហើយបកខាត់ចិត្តគំនិតរបស់យើងគឺសឹងសឹងនឹងចូលបាទចិត្តដែលបានចំណេះទាំងខ្ញុំការណាបាទទៀតដើម្បីនឹងរដ្ឋាភិបាលប្រកបមកដែរខ្ញុំការណាគឺសូមរំលឹកចំណេះតិចតិចដើម្បីយើងតាមអារម្មណ៍យើងគឺថាខ្ញុំលោកគួយពេកព្រោះបានថាបានដូចជានិយាយក៏ទៅនិយាយតោះនិយាយមិនទៅនិយាយនិយាយតោះក្រាគេហើយបានរៀនស្មាតទៀតសិនខ្ញុំបានបាត់ទៀតស្មាតទៀតក៏មិនបានដែរព្រោះខ្ញុំលោកធ្វើការងារនេះការងាររបស់ចរពេកហើយនិយាយដល់គេទៅពេកពេកពេកគេមកថោកគេរត់ថោកមកលោកក៏ទៅតាមដែរមើលបានលោកវាអស់មកហើយលោកវាអស់មកដល់បីយើងមកក្មេងៗយើងមកធ្វើបាញ់យើងមកធ្វើសិលយើងមកធ្វើសមាធិយើងមកធ្វើទៀនតើមានផលប្រយោជន៍ជាងអាចធ្វើឬអត់ហើយយើងធ្វើជាអត់ទេយើងបានធ្វើសមាធិស្រាប់តែយើងទៅថាអត់ទេគាត់យើងបានមកសមាធិសិលដល់បីយើងយល់ថាវិញយើងជាណាក់មេប្រការមេប្រការត្រូវជាបានណែត្រូវធ្វើមកបានជួនកូនចៅជួនប្តីជួនសមាជិកទៅបន្តអញ្ចឹងគេត្រូវធ្វើមកតែមកពីកាលយើងទៅរងពទាប្រគោទៅបីនិយាយក្នុងក្នុងនេះណាយើងមកបាក់បាក់សូម្បីតែយើងស្មាតវាសិលហើយយើងទៅសម្លាប់មកអត់មួយទេយកទៅព្រៀបគឺជាមួយទៅណាក់តែមិនធ្វើណាក់មិនអត់ស្មាតវាសិលហើយណាក់មិនណាក់មិនធ្វើបាក់ឬក៏ថាណាក់ទៅធ្វើបាក់ដែរតែព្រីនេះមិនអាចនឹងយើងយើងយើងស្មាតវាហើយយើងទៅធ្វើបាក់បាននិយាយតែយើងបានបាក់មួយតែយើងបានសិលមួយដែរវាអាចមកបងហើយព្រោះយើងស្មាតធានវានឹងថាមកមក5ដល់មក6យើងស្មាតធានហើយតែយើងមើលទៅថាវិញថាមក8មក8ចាប់ដល់យើងធ្វើត្រៃអញ្ចឹងបាននិយាយថាយើងបានសិលពីមក6
ួយនេះរបស់បដាមក8បានបានផងបាទ2មកហើយអ្នកដែលនឹងស្មាតទៀតសោះមក8កាប់តាមទៅធ្វើ8ដែរបើយើងកាប់ធ្វើបាក់ជាមួយនឹងយើងស្មាតរៀងកាប់បានបាក់មួយសិនទៅកាប់មានបានសិន2មកដែរចាំមើលអញ្ចឹងលើទៅយ៉ាងមកមួយអ្នកដែលស្មាតទៀតសោះហើយក៏ធ្វើ8ដែរយើងមានចិត្តរងឯងដែរប៉ុន្តែអានេះការចាប់បាក់ជាប្រទេសធ្វើណាគេយើងមានចិត្តឯងឯងចិត្តគឺព្រៀបធៀបដូចជាក្មេងទេណាអានេះលើទៅយ៉ាងមកវិញងារស្រួលក្នុងការធ្វើយើងដល់ដូចជាក្មេងទៀតឲ្យក្មេងលេងដែរលេងចុះលេងដាក់ស្រាប់ទៅអត់ប្រេះណាប្រេះបាទទៅជុំអញ្ចឹងក្មេងនេះស្កាត់កាត់ជុំហើយកាត់ថែងលាមកអត់ស្គាល់ថាកាត់អត់ណាថាកាត់មិនមែនល្អតែគឺចាប់តែលេងទៀតតែគឺចាប់លេងទៀតហើយសบายទៀតក្មេងនេះស្រាប់តែក្មេងនេះតែយ៉ាងថាលាមកក្នុងជាស្អីដែរយ៉ាងថាជារបស់លេងស្បាយទៀតណាហើយយើងប្រៀបធៀបទៅកំលៀនមកក្មេងនេះឲ្យមនុស្សធំទៅលេងវិញទៅចាប់លេងគេស្គាល់ថាមនុស្សធំហ៊ានដែរមនុស្សធំហ៊ានដែរតែបើដើរជ្រុលគឺចោលណាដើរជ្រុលគឺចោលតែចោលនេះក៏ពេលខេញដឹងថាចោលដែរដល់ពីក្បត់ខ្លាចគាត់ក៏ថាគេឲ្យមកចោលវិញដែរយ៉ាងណាមិញណាតែបើស្មាតទៀតសិលហើយប្រសិនបើយើងជ្រុលគេប្រផាត់ប្រធ្វើត្រៃមួយឬធ្វើមន្តមួយក៏យើងមានអារម្មណ៍មួយអាណិតថាអូឯងបានស្មាតទៀតសិលហើយនឹងព្រោះធ្វើយើងតែមិនចិត្តគឺចាត់បាយយើងរកឯងរបស់មកបើចិត្តគឺយើងបកខាត់ចិត្តគំនិតរបស់យើងព្យាយាមដើម្បីថ្ងៃណាមួយគឺទៅចប់កន្លែងនេះគឺយើងប្រធ្វើត្រៃឬធ្វើមន្តតែយើងប្រព្យាយាមទៅស្ដាប់ទីរបស់ណាខ្សែខ្សែអញ្ចឹងគឺរកឯងគំនិតមួយគំនិតនេះគេហៅថាគំនិតបាត់ណាគំនិតបាត់តែសម្រាប់ដល់ណាកែមិនបានស្មាតទៀតសិនតែអញមិនមានតោះមកទៀតសិនវិញគឺអញខ្វាច់តែខ្វាច់ធ្វើអញមិនខ្លាចប្រមបាត់អញសិនហ្នឹងអញ្ចឹងគឺណាកែធ្វើមកឬធ្វើត្រៃតែមិនខ្លាចប្រៃគេព្រះបានដូចជាកូនខ្លួនឯងជួងលៀនមកហើយយកតែគោលេងធម្មតាហើយណាកែបានស្មាតទៀតសិនហើយគាត់ថាការណៃតែគេគុំបាត់ត្រូវតែធ្វើតែអញយើងមានចិត្តមួយអញយើងទៅគឺគេព្រះបានដូចជាមនុស្សធំដែលមិនបានឃើញវាមកហើយដើរចោលហើយប្រាប់តែឃើញទៀតមានការឯងការកើតយ៉ាងណានឹងជិះតែយើងប្រើពាក្យថាខ្ញុំមិនបានស្មាតភាពទៅតែគាត់មានស្មាតភាពទៅខ្ញុំចប់ធ្វើអ្វីទៅអត់ស្មាតទៅជាយេដល់ណាវិញទៅតាមតាមនេះណាមិនមែនតែបាក់ឡប់លឺទេយេគាត់ចប់ដូចគ្នាតែចប់ដូចគ្នាណាអញ្ចឹងខាងនេះនៅការណាមកៀបគឺថាសូមលើកឧទាហរណ៍បន្តិចដើម្បីកុំឲ្យមានប្រកែកបន្តែប្រអប់ខ្លួនទេអរគុណថាអ្នកណាដែលគេថាយើងរកមេមេមកស្ដាប់ខមរៀនខបងបងផ្សេងហើយចេះប្រូធ្វើរឿងនេះមិនគួរទេមិនគួរចឹងយើងប្រអប់ខ្លួនគេជួនកាលយើងបាច់ស្មាតឲ្យគេក្រោះនេះនិយាយតិចតិចយើងរកឯងយកទៅឯងគេបាត់តិចអរគុណគេមួយទៅសិនបើគេមិនបាននិយាយយើងបានយើងណាណាខ្លះរៀនកសោយត្រូវគេនិយាយឲ្យត្រូវគេថាឲ្យខំប្រឹងរៀនចំណេះចេះតាមពេលវេលាត្រូវតែគេថាណាខ្លះរស់ស៊ីក្រតែគេមកតែគេថាយើងក្រយើងចាប់ដល់តាំងតែខំរស់ស៊ីមានតែតែគេថាឲ្យដែរណាខ្លះគាត់ធ្វើអត្រកតែដោយតែគេនិយាយថាចេះតែចុះខ្មាក់គេខំប្រឹងធ្វើក៏ធ្វើល្អមួយក៏តែតែគេថាដែរអញ្ចឹងណាខ្លះគេថាឲ្យគុំអរគុណគេគឺសូមអរគុណគេដែលអរគុណគេចុះច
យើងកើអើដែលយើងធ្វើអត់ដល់មានគេថាអត់មានដែរណាតែមានចំនួនតិចដែរតែការលើកទៅអត់មានចំនួនតិចអ្វីដែលយើងចេញមានចិត្តរបស់យើងមិនមានការគេរៀបកន់មានការទេនោះដូចជានិយាយតែចូលមករៀនផងគឺមិនមានប្រការនេះថាអត់មានតែយើងស្ម័គ្រចិត្តមានព្រះច្រាក់ខ្លាដើម្បីចូលសិក្សាមិនគឺដោយចិត្តរបស់ចាប់ការពិចារណារបស់ខ្លួនរបស់តែយើងលើកឧទាហរណ៍ដើម្បីងាយស្រួលក្នុងការយល់របស់ប្រផងតិចយើងនៅរកឱកាសនេះខ្ញុំមកតាមដានសកម្មភាពទៅសូមអរគុណលោកចាក់អូនតាពីព្រះអង្គដើម្បីនៅការអរគុណរបស់ប្រផងដែលក្រុមការលើកប្រផងនេះសូមបញ្ជាក់ដែរថាមិនមែនជាបែបសន្តិយានទេតែយុវជនអត់តែលោកគុនដែរអធិប្បាយផងតិចតោហើយយើងលើកប្រកេនរបស់គុនដែរវែងតិចតោលើកតិចតោយើងនិយាយចាក់ព្រោះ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 យើងខ្សែរយៈគ្នានេះណាហើយនឹកឃើញថាលើកតែតិចលើកឃើញអត់តិចលើកតិចទេតោអានបានជាប្រសាថាបែបសន្តិយានផងអានបានជាប្រសាទនេះគឺសូមអរគុណលោកគុនដើម្បីប្រដៅរបស់ផងសម្រាប់ជំនឿរបស់គុនដែរអរគុណបាទមកតាទីជាណមោតស្សភវតរហតសម្មាសម្ពុទ្ធាសណមោតស្សភវតរហតសម្មាសម្ពុទ្ធាសណមោតស្សភវតរហតសម្មាសម្ពុទ្ធាសនមោតរតនតយសកំខ្ញុំប្រកាសណាមសូមនមស្ការចំពោះប្រជុំ3នៃព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពអនុបតោមកទៀតខ្ញុំប្រកាសថាក៏សូមនមស្ការចំពោះប្រជាអធិការវត្តសាសនាសាមគ្គីនិងសិយោតាផងយើងមួយអនុរយប្រពោប្រពោសូមប្រពោទេសចារព្រះធម្មវិចារករណាគុណចាស់ត្រព្រះអង្គដោយសេចក្តីគោរពហើយក៏សូមសួរសពតក្រោយមកគ្រូអបអរសាទរសេចក្តីប្រាថ្នាទៅតែពីតែជោគជ័យសូមខ្ញុំប្រកាសអរខ្ញុំប្រកាសតាមសមាធិសម្ដែងងំពីគឺសម្ដែងងំពីប្រវត្តិនៃរសោតថាបបខែតែអរឲ្យកើតរមកើវិលសោតនឹងជាខាងដើមគឺមានអាចារ្យបីណាថាទី1គឺអាចារ្យផុតតែគាត់យើងឃើញថាការឃើញជួបជាមកកើដល់ល្អណាទីឯអាចារ្យផុតគឺគាត់ប្រកាសថាការលើជួបជាមកកើដល់ល្អទីឯអាចារ្យផុតគឺគាត់ប្រកាសថាការគឺគាត់ប្រកាសថាការលើកប្រកបជោគជ័យមកកើតដល់ល្អពេលនេះហើយគឺអាចារ្យតបេណាមនឹងបានប្រជុំព្រះអង្គនិយាយអំពីប្រវត្តិមកតលឹងនិយាយទៅចំណែកអាចារ្យគឺថាការធ្វើរូបដល់ល្អជោគជ័យមកកើតជោគជ័យមកកើតដល់កោដំនិយាយអាចារ្យនិយាយអាចារ្យគឺថាគេនិយាយអស់ឯអាចារ្យគិតថាការឃើញរូបល្អវាមិនមែនជាមកឃើញដោយឧត្តមទេព្រោះថាការឃើញឃើញល្អខ្លាំងផងឃើញអាក្រក់ខ្លាំងផងណាទីឯចំណែកក៏បកថាការលើទៅជាមកឃើញតឧត្តមណាទីឯចំទី
គេឯងចំណែងអាចារ្យដែលចំណែងអត្ថពុទ្ធគេប្រកាន់ថាការទុកទុកជាអង្គរដល់ឧត្តមណាពេលជឿថាថាអាចារ្យពុទ្ធក៏បាននិយាយទៅកាន់អាចារ្យសត្វថាការលឺក៏មិនមែនគឺជាអង្គរដល់ឧត្តមទេព្រោះថាយើងលឺល្អខ្លាំងឬអត់ល្អខ្លាំងណាពីឯអាចារ្យនៃអាចារ្យពុទ្ធក៏ប្រកាន់ថាការពុទ្ធការទុកភពទុកជាអង្គរដល់ឧត្តមទៀតហើយក៏មានថ្ងៃមួយគឺអាចារ្យជុតហើយនឹងអាចារ្យសុទ្ធគឺបាននិយាយផងមកគឺអាចារ្យលោកថាការលើកភពរបស់អ្នកមិនមែនជាមកដល់ឧត្តមទេព្រោះថាការលើកភពគឺមានថាតើយើងលើកត្រាច់យើងផ្លោះដល់ការជួបផងត្រាត់ផងវិញផងបែបនេះជាដើមគឺមិនមែនជាមកដល់ឧត្តមទេណាអពីនោះហើយគឺមនុស្សណាទៅជឿទៅកាន់អាចារ្យទុកណាជឿកាន់ទៅអាចារ្យសុខណាជឿកាន់ទៅអាចារ្យមុតណាតើយើងឃើញថាការលឺគឺជាមកដល់អត់ដល់ការឃើញគឺជាមកដល់អត់ដល់ការលឺផុតគឺជាមកដល់អត់ដល់ណាពេលនោះហើយគឺមនុស្សទាំងឡាយនេះមានការឆ្លងតបថែផេះគ្រឹកគ្នាព្រោះថាការផ្សេងរងមកដល់នេះគឺដោយការប្រកាន់យារាខ្លួនពេលនោះហើយការឆ្លងតបថែនេះរហូតលឺស្វាយប្រព័ន្ធទេវតាមួយមុនចក្រវាលគឺប្រព័ន្ធទេវតាហ្នឹងមានការតបថែផេះគ្រឹកទៀតពេលនោះហើយមានទេវតាទៅសួរដល់ព្រះរតនទិរិយសួរថាចុះកាលែស្វែងរកព្រមមកខើនឹងដល់ពុទ្ធប្រកាសហើយដល់ពេលនោះហើយព្រះរតនទិរិយថាចុះការតបថែនៃផេះគ្រឹកព្រះកើតមកអំពីតាណាទៅទេវតានឹងពុទ្ធទៅទេវតានឹងតបជាមួយនឹងព្រះរតនថាការតបថែផេះគ្រឹកព្រះនឹងកើតមកអំពីឋានលោកពេលនោះហើយព្រះរតនក៏ព្រះតោកថាជួយអ្នកកន្លែងជួយទៅកាន់វត្តជាតិបានចោះនៅពេលនេះព្រះសមាសពុទ្ធយើងព្រះអង្គគង់នៅក្នុងវត្តជាតិបានជួយអរិទ្ធិនិមន្តព្រះអង្គសម្ដែងលោកកើតសូមនេះចោះដើម្បីរកនៅសេចក្ដីសុខសេចក្ដីចម្រើនណាពេលនោះហើយពពកទាំងឡាយមនុស្សចក្រវាលនឹងមនុស្សទាំងឡាយក៏ឡើងវាទៅកាន់វត្តជាតិបាននេះឯងណាវត្តជាតិបាននេះគឺថាមានទៅហុកអីយកទៅជ្រុងបីយោស្មៃទុតកាយគឺថាប្រៀប21គីឡូម៉ែត្របើតាមបើយើងធៀបថាវត្តជាតិសម្បត្តិទៅធំយ៉ាងណាយោយើងគិតថាក្រោម120គីឡូម៉ែត្រដល់ពេលយើងគិតទៅបីយោវាដល់60បីគីឡូម៉ែត្រហើយដល់ពេលយើងគិតក្រោមពីយោទៅមកធំទៅយ៉ាងណាដល់ដល់ពីឆ្នាំនោះហើយមនុស្សទាំងឡាយនឹងធ្វើដល់វិញចាក់ក៏បានគឺថាអង្គុយមកចាក់នៅក្នុងវត្តជាតិសម្បត្តិនោះព្រះពុទ្ធទេវតាទាំងអស់នោះនិយាយខ្លួនប្របាត់ក្រុមសាច់ទៅដើម្បីជាភិក្ខុជួយស្ដាប់ទៅមកកលសុរីឯងហើយដល់ពេលថ្ងៃនៅដល់ពេលគណៈនោះព្រះសមាសពុទ្ធនិយាយព្រះអង្គក្នុងក្នុងវត្តជាតិផានឹងគឺថាជាអារាមរបស់អាណាបណ្ឌិតកសិទ្ធិដែលសាងដែលសាងផ្លែហើយដល់ពេលនោះគឺមានទេវតាមួយគឺមិនមានឈ្មោះប្រកបបានជួយអត្តញ្ញាណមិនព្រះសមាសពុទ្ធនិយាយដើម្បីឲ្យព្រះអង្គសម្ដែងនៅមកដល់កសិទ្ធិនេះពេលដែលជួបពេលដែលទេវតានោះជួយចូលឡើងកណៃសម្ដែងព្រះអង្គគឺមានជួយគឺទេវតានឹងយ៉ាងនៅរកស្មៃរបស់ខ្លួនព្រះចាយពេញនៅក្នុងវត្តជាតិបាននេះនេះឯងពេលក្នុងឋាននេះហើយជួយទៅរកនៅព្រះសមាសពុទ្ធពេលដែលជួយឡើងទៅផាប់ក៏នៅព្រះសមាសពុទ្ធហើយឆោម្ដែងទិសឲ្យសំពួរពេលនោះក៏សូមនៅព្រះសម្មាសម្ពុទ្ធបានប្រកាសថា
បហូទិវាមនោសាចមាកលៀននេះអាចិន្តយោអកកម្មានាសោថាណាប្រហិមកលមោតមកមានសេចក្តីថាទេវតានឹងមនុស្សទាំងឡាយដែលស្វែងរកនៅមកផលនេះដល់អស់យូរអង្វែងហើយនៅក្នុងពេលឱកាសនេះក៏សូមជួយអរថ្ងៃនិមន្តព្រះសម្មាសម្ពុទ្ធយើងដើម្បីឲ្យព្រះអង្គសម្ដែងរង្វីមកដល់សូមនេះដល់ប្រពន្ធមនុស្សនិងពួកទេវតាទាំងឡាយពេលនោះហើយទៅព្រះសម្មាសម្ពុទ្ធយើងព្រះអង្គក្រុមតតនៅព្រះគាថាឲ្យទេវតានោះថាអសេវនាចពីរានាបន្តកាណៃទសេវនាពោជាចពោជនិយានាអេតមង្គលមោតបញ្ញគឺកេរិយាមកសេពគប់នៅចពីរណៃគឺជាមកលដល់ដល់ទី1ហើយទី2គឺកេរិយាសេពគប់នៅបដិទ្ធចាត់ជាមកលដល់ដល់ទី3គឺការពោជាដល់គោរពចាត់ជាមកលដល់ដល់ព្រះដល់ពេលនេះគឺពពកទេវតានោះពពកទេវតានោះមនុស្សទាំងឡាយខកខស្ងៀមស្ងាត់ត្រង់ត្រាប់ដើម្បីនឹងប្រាប់ដើម្បីអរិយនិមន្តសមាសពុទ្ធិយើងព្រះអង្គក្រុមសដែងនៅមកកលកសូនឯងណាតែនៅពេលនេះគឺយើងយកជាពុទ្ធកោសាទាំងអស់ងារទៅប្រាប់ពីទូចតកថាដើម្បីព្រះអង្គបរិញ្ញាណនៅអពីមកកលដល់ដល់នៅពីមកកលកសូនឯងណាដូចតទៅណាសូមអរិយនិមន្តព្រះអង្គមកសម្ដែងព្រះអង្គព្រះអង្គធារៈខ្លះសម្ដែងខ្លាំងសើចណាសប្បាយណា
នៅបានអានិសង្ឃនៃការស្ដាប់ធម៌ក៏ប៉ុន្តែនៅខ្វះទៀតបើយើងស្ដាប់ធម៌ហើយទោះជាមិននិយាយឲ្យសប្បាយក្តីសក្តិក៏ប៉ុន្តែយើងស្ដាប់យល់ណាចិត្តយល់ពុទ្ធបរិស័ទទាំងឡាយទោះបើគៀនថាមួយក្តីពីរក្តីណាឲ្យតែយើងយល់ណាឲ្យតែយើងយល់ក្នុងសក្តិដែលព្រះអង្គសម្ដែងនោះសម្ដែងថារបស់ហ្នឹងឧទាហរណ៍ណាដែលថារបស់ហ្នឹងគឺជារបស់ល្អណារបស់គឺរបស់មិនល្អហើយយើងយកទៅទេរីជិតពិចារណាយកជាកតិមួយសម្រាប់យកជាកតិមួយសម្រាប់ធ្វើការរបស់ប្រចាំថ្ងៃណាល្អណានឹងបានថាស្ដាប់ធម៌ស្ដាប់ធម៌ហើយយល់ណាបានអាចសំច្រើនទៀតគ្រាន់តែយើងស្ដាប់ណាគ្រាន់តែយើងស្ដាប់ហើយយើងសប្បាយក្នុងធម៌គឺប្រសើរតែតែប្រសើរមិនច្រើនទេបើយើងយល់ទៀតយល់ដល់ធម៌ដែលព្រះអង្គសម្ដែងណាបើយល់ដល់ធម៌ដែលព្រះអង្គសម្ដែងណាទៀតណាបាទប្រសើរហើយបាទជាពេលខ្លះនិយាយតាលើថាគ្មានឧបនិស្ស័យណាឬឬថាមានឧបនិស្ស័យណាបើដោយព្រះអង្គការចំណងពុទ្ធកម្មព្រះអង្គថាគ្មានឧបនិស្ស័យព្រះអង្គឧបនិស្ស័យមិនថាមានឧបនិស្ស័យដោយសារអីដោយសារបុគ្គលម្នាក់ហ្នឹងបុគ្គលម្នាក់ហ្នឹងមិនដែលចូលទៅចិត្តដល់ព្រះអង្គទេអញ្ចឹងបានថាគ្មានឧបនិស្ស័យគ្មានឧបនិស្ស័យមានបុគ្គលមួយចំនួនគឺមានថាវិសនាផងផ្សេងទៀតណានឹងនិយាយតែឧបនិស្ស័យគឺថាមិនដែលបរិយធម៌ណាមិនដែលស្ដាប់ធម៌មិនដែលយល់ធម៌ណានឹងគឺគ្មានឧបនិស្ស័យបើយើងណាសម័យសពថ្ងៃយើងអញ្ចឹងបើយើងចូលប្រវត្តិស្ដាប់ប្រសងនៅសម្ដែងធម៌អញ្ចឹងទៅតាមប្រវត្តិណាយកចំហាន់ប្រវត្តិឲ្យស្ដាប់ព្រះអង្គស្វាមីឯងណាអញ្ចឹងទៅបន្តិចបន្តួចយើងស្ដាប់ណាបន្តិចបន្តិចទៅគឺកបាច់ច្រើនណាណាតតតពេញរំពងតតពេញរំពងចូលមកតពីតតឯងមនុស្សយើងមិនអាចដឹងទេថាបាត់ឃើញឯងបន្តៀនបន្តៀនមិនអាចធ្វើបានពេញជាធ្វើកណ្ដាលកណ្ដាលល្អហើយអានិសង្ឃបុណ្យនោះមានទៅច្រើនទៀតអញ្ចឹងនឹងការដែលនិយាយសម្ដែងដែលព្រះអង្គគ្រូបាននិយាយបានសម្ដែងពីមុននោះខ្ញុំប្រកាសសូមសម្ដែងទៅប៉ុណ្ណេះនឹងសូមអត្ថាធិប្បាយនៅមង្គលអសូរនៅគាថាទី1នោះគឺអសេវនាចពីលេតាណាកិរិយាមិនតែគុកនៅបុគ្គលទៀតជាមង្គលដល់ឧត្តមណាកិរិយាមិនសេពគុកនៅបុគ្គលវាជាបុគ្គលឧត្តមកាលណាថាបុគ្គលដ៏ឧត្តមហីតាគឺយើងមិនសេពគុកនៅបុគ្គលវាបុគ្គលវាមិនមែនត្រឹមតែអ្នកក្មេងណាក្មេងដើរលេងណាណាដើរលេងໄວគ្នាអីចឹងកាប់ចាក់គ្នាអីចឹងមិនហៅថានឹងហៅថាវាដែរគឺវារបៀបក្នុងលេងគឺវាប្រោសសម្ដៅយកអ្នកដែលមិនបានមិនបានរៀនសូត្រថាមានពុតកម្មទុច្ចរិតណាមានអីមានលោភៈទុច្ចរិតមហាចិត្រានោះគឺពីលគឺចាក់ទុច្ចរិតនោះពីលណាអញ្ចឹងគឺកិរិយាសត្វទុច្ចរិតរបស់គុលពីលជាគុលឧត្តមណាដូចក្នុងមគុលអតិបនីដែលនៅក្នុងភាគទី1ណាដូចសតិពីណាហីតាសតិពីជាពីអ្នកបងប្អូនណានៅក្នុងដែលនៅក្នុងសំបុកជាមួយគ្នាក្នុងសំបុកជាមួយគ្នាតើវាវ័យក៏ចម្រើនក៏ចម្រើនទៅលូតលាស់ណាលូតលាស់គេថាចេះនៅក្នុងផងហើយយើងទៅបានញោមបានញោមចេញដល់ស្លាប់ហើយគ្រប់សពហើយហ្នឹងដល់ថ្ងៃមួយថ្ងៃមួយហ្នឹងខ្យល់ខ្លាំងខ្យល់ខ្លាំងគួចគួចថាគួចមិនឈើអញ្ចឹងទៅគួចមិនឈើធ្លាក់
នៅធ្លាក់ទៅអេសេតែមួយនោះធ្លាក់ចំដល់ចំភូមិចោលភូមិចោល500ហ្នឹងធ្លាក់ចំភូមិចោល500អេសេតែមួយទៀតនោះធ្លាក់ចំដល់នៅអាស្រមតៃស្័យហ្នឹងណាដល់មកអាស្រមតៃស្័យហ្នឹងហើយដល់ពេលដែលស្័យអឺយ៉ាងអានវិញស្័យដែលធ្លាក់ចំក្រុមពូចោលគឺចោលបង្ហាត់បរិយាដល់ទីជុលដល់ភូមិគឺភូមិទៅគឺពីតាចោលអញ្ចឹងហើយចំណែកតែសេចណាសេចតែជាអរចំតាតបតៃសៃណាដែលយើងកាលពីចំណត់មុនគឺអ្នកគេថាពុះជាតបតៃតកអញ្ចឹងនៅក្នុងព្រៃជ្រៅជ្រៅអញ្ចឹងនិយាយថាហើយចម្រើនថនចម្រើនសមាបត្តិសម្រាប់ថអត់សម្រាប់ទៅថយ៉ាងណាមួយណាគឺចាំទៅប្រោបានសម្ដែងថាអសេវនាជាទីរណាមអញ្ចឹងគឺសេពគ្រប់រោបុគ្គលពីគឺពីអីតាបើសេពគ្រប់រោបន្តិចគឺបន្តិចណាអញ្ចឹងណាកាលណាមួយគឺយើងសប្ដថ្ងៃបើយើងនៅជាមួយអ្នករៀនណានៅជាមួយអ្នករៀនសូត្រណាដល់ពេលឃើញគេនេះខ្មាស់គេដែរណានៅជាមួយអ្នករៀនខ្មាស់គេអាចនិយាយខ្លួនណាគេថាឃើញគេរៀនចេះតែខ្មាស់ខ្មាស់យូរទៅរៀនដែរហើយគេថាអ្នកដែលរៀនគេតែដឹកនាំយើងឲ្យល្អដឹកនាំឲ្យយើងរៀនសូត្រណាតាមឲ្យយើងខំរៀនសូត្រតាមយកខំរៀនសូត្រតាំងតថ្ងៃគេថារៀនបន្តិចម្ដងបន្តិចម្ដងទោះយើងមិនចាក់ក្ដីណាបន្តសូត្រព្យាយាមអស់ដែលយើងខំតសូត្រព្យាយាមណាស់ព្រះអង្គបានព្យាយាមណាស់វិរិយៈធម៌សេចក្ដីព្យាយាមណាស់ទោះយើងមិនចាំទៅថាមួយវិធាមានវិធាអញ្ចឹងមួយវិធាមានវិធាបើយើងមិនចាំយើងបន្តិចក្រោយចាំយើងបន្តិចតែមួយថ្ងៃបីអសោះបានណាពេលអសោះចេញចុងចេញឡើងចេញចុងចេញឡើងទៅគុំតែមានថ្ងៃក្រោយគុំតែចាំយូរនឹងឆាប់គេថាប្រាជ្ញារបស់មនុស្សយើងផ្សេងគ្នាណាផ្សេងគ្នាផ្សេងគ្នាក្នុងកន្លែងកសាងប៉ុន្តែគេថាខ្លះទៅយើងគុំទៅនឹងព្រះវិសនាពេកការគុំព្រះវិសនាពេកថាឆ្លាតយើងឆ្លាតយើងមិនរៀនទៀតណាអាចឆ្លាតវិញមិនឆ្លាតហើយអ្នកដែលមិនពូកែមិនពូកែរៀនសូត្រណាមិនកែចុះសុទ្ធប៉ុន្តែក៏ប៉ុន្តែគេមានសេចក្តីព្យាយាមគេមានសេចក្តីព្យាយាមអត់មានសេចក្តីព្យាយាមដល់សេចក្តីព្យាយាមរបស់គេហ្នឹងណាគុំតែថ្ងៃណាមួយគុំបានសម្រេចណាគុំតែថ្ងៃណាមួយគុំតែបានសម្រេចណាមិនយូរមិនឆាប់ណាឲ្យតែមានសេចក្តីព្យាយាមណាបើយើងគ្មានសេចក្តីព្យាយាមទេគឺប្រហែលជាមិនបានសម្រេចណាយ៉ាងណាមួយគឺកាអាអ្វីមួយបាទមានសេចក្តីព្យាយាមបាទយើងអាចធ្វើការបន្តទៅមុខបានណាបាទចាំណាការអធិប្បាយនៅគេថាហ្នឹងគឺអសេវនាចតិរិណាណាកិរិយាសេពុនៅវាមិនសក្ដិគ្រប់របស់វាជាបុគ្គលដ៏អត់ដល់ណាលើមួយទៀតណាបណ្ឌិតាណាចសេវនាបណ្ឌិតាណាចរសិទ្ធិគ្រប់ដល់បុគ្គលជាបណ្ឌិតនៅជឿជាបណ្ឌិតជាបុគ្គលដ៏ឧត្តមណាសេចក្ដីគ្រប់ដល់បណ្ឌិតជាបុគ្គលដ៏ឧត្តមគឺសេចក្ដីគ្រប់ដល់បណ្ឌិតយ៉ាងណាហីតាសេចក្ដីគ្រប់ដល់បណ្ឌិតណាដូចយើងសេចក្ដីគ្រប់ដល់បណ្ឌិតបានស្ដាប់ធម៌របស់សពរោណាបានស្ដាប់ធម៌របស់បណ្ឌិតណាបានស្ដាប់ធម៌របស់បណ្ឌិតបានយើងពាក់ទូមានព្រះប្រោររបស់បណ្ឌិតហើយយើងយកទៅណាយកទៅបដិបត្តិណាយកទៅបដិបត្តិគឺកន្លែងបដិបត្តិហ្នឹងហើយគឺសំខាន់ណាយើងរៀនណាយើងរៀនហើយយើងរៀនហើយយើងរៀន
ប៉ុន្តែបើយើងបាក់ទេបាក់ទេមិនបាក់ទេបាក់ទេក៏មិនសូមប្រសើរបើយើងបាក់បាក់បាក់ទៀតកាន់តែល្អណាបើយើងបាក់បាក់ទៀតកាន់តែល្អអរទីយើងបាក់បាក់ទេបាក់ណាណោដូចសុភាសិតមួយថាថានៅក្នុងបៃតងបៃតងខ្មែរយើងហ្នឹងនៅលេខបៃតងលេខ42ទំព័រទី54ណោព្រះអង្គបានសម្ដែងថាមួយគឺចាស់ខ្លោចាស់ខ្លោហើយនៅមួយទៀតចាស់ឆ្លាតចាស់ខ្លោហើយចាស់ឆ្លាតណានៅក្នុងពេលនេះព្រះអង្គបានសម្ដែងថាចាស់ខ្លោនោះមិនមែនសម្ដៅយកយាយតាចាស់ចាស់នោះទេណាក៏មិនមែនសម្ដៅយកយាយតាចាស់ចាស់ជរាទេថាចាស់នោះសម័យតែក្មេងក៏ចាត់ទុកថាជាចាស់ដែរណាកន្លែងនោះណាវាស្រាប់កន្លែងនោះណាយល់ណាគឺឲ្យតែក្មេងក៏យល់ថាចាស់ដែរគឺកន្លែងនោះហើយគឺថាចាស់ល្ងងនោះគឺតែពោលពាក្យមិនពិតណាពោលពាក្យកុហកណាថាហេនិយាយពាក្យមិនពិតណានិយាយពាក្យមានវិន័យណានិយាយពាក្យមិនរកោទុកក្នុងចិត្តណាព្រះអង្គចាត់ថាជាចាស់ខ្លោណាជាចាស់ខ្លោណាហើយមួយទៀតគឺចាស់ឯងចាស់ស្មាតក៏ចាស់ស្មាតគឺចាស់ដំណាយីតាមកថាក្មេងមកថាក្មេងមកថាគឺចាស់ឯងមិនមែនសម្ដៅលើថាចាស់ទេឲ្យតែមនុស្សយើងណាឲ្យតែមនុស្សយើងទាំងអស់គ្នាឲ្យតែយើងចាស់ណាគ្រប់ទីណីអញ្ចឹងទៅគឺចាស់ថាគឺចាស់មកថាក្មេងទូក្មេងណាអាយុ15ឆ្នាំជាងនេះក៏ដោយយីតាអាយតែនិយាយទៅពោលពាក្យទឹកណានិយាយពាក្យមិនកុហកណានិយាយពាក្យមានវិន័យនិយាយពាក្យគួរកោទុកក្នុងចិត្តអាហ្នឹងចាត់ទុកថាជាចាស់ឆ្លាតក៏ទុកចាត់ទុកថាជាចាស់ឆ្លាតណាអញ្ចឹងណាចាត់ទុកថាជាចាស់ឆ្លាតហើយគឺឆ្លាតតាមកន្លែងណាទីតាឆ្លាតតាមកន្លែងដែលយើងនិយាយពាក្យសំរុំនិយាយពាក្យមានវិន័យណានិយាយពាក្យត្រង់ត្រង់ហើយធ្វើឲ្យអ្នកដទៃហ្នឹងស្ដាប់បានណាស្ដាប់បានហើយគេយកទៅធ្វើតាមអញ្ចឹងទៅណាអញ្ចឹងណានឹងណាក៏សេតគុកនៅបណ្ឌិតនឹងចាត់ទុកថាជាការសេតគុកនៅបណ្ឌិតបណ្ឌិតនៅក្នុងពេលនេះនឹងគឺមិនមែនជាអ្នករៀនចប់ណាមិនមែនអ្នករៀនចប់ដូចក្នុងថាសាលាសង្គមខាងក្រៅថារៀនចប់ពូនឹងគេថាចប់ថាបណ្ឌិតនឹងនៅថាបណ្ឌិតហើយគឺបណ្ឌិតអីគឺបណ្ឌិតសង្គមខាងក្រៅហើយបណ្ឌិតយើងហ្នឹងគឺអ្នកនិយាយពោលពាក្យត្រឹមត្រូវពោលពាក្យចំកុហកពោលពាក្យឧស្សាហ៍ញ៉ាំខ្លួនឲ្យល្អណាញ៉ាំខ្លួនឲ្យល្អហើយញ៉ាំអ្នកដីឲ្យល្អតាមខ្លួនក៏ហ្នឹងថាបណ្ឌិតហើយយីថាហ្នឹងការបរិយានៅកិរិយាចិត្តគុំរបស់បណ្ឌិតហ្នឹងជាមង្គលដល់ឧត្តមហ្នឹងតែប៉ុណ្ណេះណានៅសល់មួយវាថាទៀតនៅពោជាចាក់ពោជានិយាយណាស់នឹងសូមវេតឲ្យគុណម្ចាស់សុទ្ធបញ្ញោក៏ឲ្យព្រះអង្គវិញ្ញាណអធិប្បាយជាបន្តហើយអញ្ចឹងខ្ញុំកាលណាសូមវេឲ្យព្រះអង្គណាសាធុសាធុយកព្រះកាបកស្រាយនៅពីកថាបកស្រាយនៅពីកថាទី3យកបកការណាថ្មភាព
អំពីបច្ចៈបន្តិចទៀតសូមអភ័យបន្តិចទៀតអំពីព្រះអង្គចតវត្ថុដែលព្រះអង្គបានបរិញ្ញាណអំពីកថាទី1និងកថាទី2អាកថាទី1នឹងបានហើយអសេវនាចតិរិយណាទីឯកថាទី2នឹងបានហើយបុណ្យតានៃចសេវនាថាគឺថាយើងថាភ័យគឺថាកិយាមសិទ្ធិកប់នៅចំពីនេះគឺថាចាប់ជួយជាបង្កដល់អង្គណាចំពីនេះចំពីនេះយ៉ាងពេជ្រយោចំពីនេះយើងមិនអាចយើងអាចសន្ធានតទៅបានថាចំពីនេះតែតែកម្មដែរប្រយោជន៍របស់ខ្លួនមួយនឹងកម្មដែរប្រយោជន៍របស់អ្នកដទៃមួយណាប្រតិកកាត់ដាច់ក្នុងប្រយោជន៍ក្នុងអង្គពីរជាលេខផកកាត់ដាច់ក្នុងពីរជាកម្មកោក៏កាត់ដាច់ជាយើងគឺតាមរបៀបរបស់គឺបើអត់ផ្លូវរបស់អង្គពីរអត់ខាងគេកម្មរបស់ខ្លួនណាហើយចំពីរនឹងយើងអាចទៅគេបានថាតែជាបុគ្គលមួយធ្វើប្រកបទៅដោយអក្រក់ទៅតាមផ្លូវកាយផកអក្រក់ទៅតាមផ្លូវវាចាផកអក្រក់ទៅតាមផ្លូវអក្រក់ផកណាគឺប្រកបទៅដោយសេចក្តីទោសក៏ច្រើនប្រកបទៅដោយសេចក្តីមោហៈក៏ច្រើនប្រកបទៅដោយសេចក្តីលោភក៏ច្រើនណាគឺធំគឺដូចជាចាត់ដូចជាជនពីរនេះឯងណាពីរដូចជាមានដំណើររួមមួយគឺថាសតៃថាទេវហានៈនោះគឺថាព្រះអង្គមានដើមឈើមួយនោះតែមានរោមផ្អែមយ៉ាងឆ្ងាញ់ណាបាទពេលនោះហើយគឺបណ្ដាស្ដេចរបស់ខាងខាងនោះក៏ហុកលោកពីផែស្មៃរបស់របស់ស្ដេចថាទេវហានៈនេះឯងពេលស្ដេចរបស់ខាងក្រៅនោះមកសុំចែកថាមកខោមួយផ្នែកក៏ព្រះអង្គចែកឲ្យផងណាពេលនោះហើយស្ដេចរបស់ខាងក្រៅតែទៅដល់នោះមិនកោដើម្បីធ្វើយ៉ាងណាឲ្យដល់ស្មាន់វិញ្ញាណហោណាពេលនោះហើយគឺស្ដេចរបស់ខាងក្រៅយកមកអំពីដល់ស្ដៅដល់ស្ដៅយកមកដាក់ណាដល់ស្ដៅយកមកដាក់នោះហើយពេលមិនយូរមិនឆាប់ទៅអាវាស្ដៅនោះវាចាក់ស្រែកជាមួយនឹងឬស្មាច់ឯងណាប្រហែលយកមកអំពីវត្តប្រដូវវិញយកមកដាក់ឲ្យបងដល់អរអរដល់ស្មាច់នោះវិញផងដូចម្ដងវាខ្លាំងនោះហើយផ្លែស្មាច់ពីឯទៅក៏មានដល់ជាទវិណាគឺយ៉ាងណាមិនព្រៀបនៅក្នុងសង្គមយើងប្រសិទ្ធក៏ថាយើងសិក្ខាអប់លើចន្ទាគឺវាអាចទៅជាចន្ទានេះហើយណាវិញឯងមើលទៀតគឺថាកិរិយាសិក្ខាគប់នៅបណ្ឌិតចាត់ជាមកខើកក៏ដល់ពុទ្ធំណាគឺថាយើងគឺថាការដែលយើងសិក្ខាគប់នៅបណ្ឌិតគឺវាតែទៅផ្លែទៅជាមិនយូរមិនឆាប់ក៏យើងផ្លែទៅជាអ្នកប្រាជ្ញឯងណាទោះបីយើងត្រូវទៅទីកន្លែងណាក៏ដោយក្រែងទួតក្តីក្រែងធំក៏ដោយអត់តែយើងកាត់ខំស្វែងរកអំពីការចំណេះជាទៅផងយើងសិក្ខាគប់នៅអំពីក៏អំពីបរិញ្ញាណអំពីគឺមុតដល់ល្អផងណាមួយថ្ងៃយើងសន្សំបន្តិចមួយថ្ងៃយើងសន្សំបន្តិចកោថ្ងៃយើងនឹងចេះកោថ្ងៃយើងនឹងទៅកោថ្ងៃយើងនឹងបានប្រាជ្ញពេជ្រគេបន្តែមកធ្វើណាដែលកើតមកហើយប្រាជ្ញយើងយកណាសុបិនតែប្រាសមាសពុទ្ធយើងព្រះអង្គកើតមកជាណាក៏ដោយព្រះអង្គតែនៅសន្សំបន្តិចម្ដងបន្តិចម្ដងណាដោយឡងជាតិនីមួយៗគឺព្រះអង្គតែងតែសន្សំហើយព្រះអង្គមានការបំរើលើមានតាមឯកតារបស់ខ្លួនឯងទៀតផងណាគឺតាមដូចជារឿងដូចជាអបទេសៈនឹងកោតេតៈនេះឯងតែជាអ្នកមានចောက်នៅទវីត្រៃមាននៅក្នុងទេគណៈនេះហើយសូមទូលាដល់អាចារ្យថ្មថាជ័យពេលនៅក្នុងគណៈដើម្បីស្វែងរកមកពីលោកកថាពេលដែលទៅរៀននៅអាចារ្យ
សេចក្ដីចောင်ហើយគឺថាមកខំរកគុកមកខំស្វែងរកជើងអវិមុខមកកថានេះក៏សូមវាជើងអវិអាចារ្យសេចក្ដីនេះដើម្បីទៅស្វែងរកនៅទូទាណាដល់ពេលទៅរកនៅបែបណាទៅទៅបានជួបនៅព្រះព្រះសុជីណាព្រះព្រះសុជីទេគឺបានគាត់តែឃើញអវិព្រះសុជីគាត់ដើម្បីសួរថាចុះអ្នកឯងជាណាហើយមានភាពខុសគេទៅព្រះសុជីព្រោះតែព្រោះតែសម្ដែងខុសគឺបានចំណាយដល់វិសតាសតាបាត់ទេផងនេះហើយគឺជាជួបនៅប្រដិទ្ធក៏យើងអាចខ្លាចទៅជាប្រដិទ្ធណាវិញឯងគេថាទីបីគឺថាចាពូជាពូជាមកកន្លងអត់ដល់ណាការពូជានេះយើងពូជាយើងពូជាយ៉ាងណាការពូជានេះវាមាន3កម្រិតទី1គឺពូជាផ្នែករបស់ពីពុជាណាកដាលទី3ពុជាណាកដាលពុជាណាកបងយើងពុជាបានបានណាគឺយើងពុជាបានបានដៃសន្តិគមទាំង3គឺមានប្រពុទ្ធប្រថោប្រសពគឺជាដៃសន្តិគមគឺជាទីពឹងទីរលឹករបស់យើងទីឯងណាកដាលបានយើងពុជាចំណាគឺពុជាអពីប្រថោរបស់យើងគឺមានអាបីដាបងរបស់យើងបងជាបងអកលរបស់យើងដែលចូលឋានៈជាមានជាមីរបស់យើងអានេះគឺជាការពូជាថាកដោទីឯថាទៀតគឺអនាគតយើងពូជាជាបងអនាគតគឺប្រសិទ្ធបើយើងជាបើសិទ្ធបើយើងជាទ្រស្វាថាហើយយើងនៅតែមានការពូជាត្រៃបរិយារបស់យើងយើងនៅតែមានការថាក្នុងមានការទទួលបំរងឲ្យមានទីឯបរិយាក៏មានការទទួលបំរងរបស់ស្វាមីដែរណានេះហើយគឺជាការពូជាការពូជាដល់ល្អណាដូចជាមានដំណើរឿងនៅក្នុងអត្ថកថាមួយថាមួយបានសម្ដែងថារឿងអ្នករឿងអ្នកយ៉ាក់រឿងតែយ៉ាក់មានរឿងអ្នកយ៉ាក់មានសិកានេះឯងតែថ្ងៃមួយគឺមានតែទៅបែរប្រការប្រការប្រការមួយនេះគឺរៀបរាប់ថ្ងៃដើម្បីយកមកពូជាឲ្យប្របាទពុទ្ធវិសាដែលមានថ្ងៃមួយទៅគឺមានទៅបែរបានមកបែរកណ្ដាលផ្លូវបានជួបនៅប្រាសាទសម្បត្តិនេះយើងពេលដែលបានជួបនៅប្រាសាទសម្បត្តិនេះហើយមានតែតែយកមកអំពីប្រការមលីនេះយកទៅពូជាព្រះអង្គគឺនាងយកប្រការមលីនេះប្រាក់ប្រតិបត្តិប្រតិបត្តិវិញឯប្រការមលីនោះគឺប្រឡាក់ក្រោយដីដែរតែតែនៅឆប់ធ្វើវានោះគឺថាចាក់ស្រាច់ទៅជាពីរជួរមួយជួរនៅខាងស្ដាំមួយជួរនៅខាងស្វីហើយពេលដែលប្រសមាសពុទ្ធិយើងព្រះអង្គមានមន្តោប្រកាមលីនោះតែទៅតាមព្រះអង្គជានិច្ចរហូតពេលនេះហើយមានទីការមានទីការមានដល់នឹងបានមកទួយដល់ព្រះបានពុទ្ធវិសាពេលនោះហើយបានពុទ្ធវិសាក៏ព្រះអង្គមានសេចក្តីប្រាថ្នាមានសការសម្រាប់វិធានជាបុតដែរយើងឃើញថាមានរូបនឹងបានជួបនឹងព្រះសមាសពុទ្ធចេះពោចេះពោជាលោកលើកអោណាពេលដែលជួបពេលដែលបងដល់ផ្ទះប្រាប់ដល់ភរិយារបស់ខ្លួនវាថាភរិយារបស់ខ្លួនពីដែលភរិយានឹងគឺជានាងគឺជាជំនាញហើយយើងឃើញថាថាស្វាមីរបស់ខ្លួនបានយកកម្មលីនឹងយកទៅពោជាព្រះអង្គហើយចុះសូត្រាថ្ងៃនេះបានបកកាយឯណាយកទៅពោជាឲ្យប្រាប់បានពុទ្ធវិសាបើកាយយើងឃើញជាងហើយសូមលះឡើងនេះថាបើយើងឃើញថាប្រសិទ្ធបើនៅជាស្វាមីភរិយាទៅផ្នែកប្របាទពុទ្ធវិសាដាក់ទោសចប់ហើយអានេះនឹងមានទៀតហេតុជាងហើយសូមអាឡែងរះទៅ
ពេលជាងហើយមានរងទៅបានទទួលប្រាប់បានពុទ្ធវិសាណាហើយប្រាប់បានពុទ្ធវិសាក៏ជ្រាបថាផលអត់បណ្ដៃមាននឹងចេញឲ្យវិបត្តិវិចតនីកបោនៅក្នុងពេលនេះហើយជាផលនៃការពុទ្ធជារបស់សមាសពុទ្ធនឹងប្រាប់បានពុទ្ធវិសាទៅបានផ្ដល់រង្វាន់ឲ្យមានរងនឹងចេញច្រើនដូចជាគោ8 40កំរីចិត្តដល់មានតែបកផលអំពីស្រុកកំបីស្រុកនឹងឲ្យមាននោះជាអ្នកគ្រប់គ្រងតែផងណានេះហើយគឺជាការពោជាគឺផលនៃការពោជារបស់ប្រពុតហើយមាននៃការនឹងមាននៃការនឹងអនាគតទៅទៅថ្ងៃក្រោយទៅបានត្រាស់ជាប្របាច់ទៅបានត្រាស់ជាប្របាច់ទៅគួរមើលអង្គប្រណាមថាសុមណៈណាគឺថានេះហើយគឺជាកិរិយាការពោជាការពុជាល្អគឺជាមកខើដល់ឧត្តមណាពីការស្ដែងមកប៉ុណ្ណាគឺយើងប្រកាសណាក៏សូមសន្មតដល់ផលគ្រូមានកត់ថាតាមតាមសម្រាប់ស្ដែងរបស់ទៅតាមណាហ៎តាមណាបានញុកខ្លួនកណ្ដាលគុំគុំមកយើងគុំតាលោកកែបអូតាទីអង្គព្រះស្រាននេះក៏បានជាប្រោសអំពីដំណើរនេះមកកលសោតមកតលមកតលនេះប្រែថាល្អសំដែងអំពីល្អល្អដែលមកកលមកកលនេះតាមប្រព័ន្ធប្រការតែដល់ទីនេះលើកនៅគិតថាដល់ចំណុចនៃមកកលគិតថាទី1ជាបីមកកលតាសេវនាជាពលានបន្តតាមជាសេវនាពោជាជាពោជនីយានាឯតានត្រមុខកម្មណាយើងតាមថាអសេវនាជាពលានាត្រដល់រីអសេវនាសេវនាបានទីត្រពីលយើងតាមជាទីយ៉ាងបញ្ជាពីពីលតិចយើងតាមពីលពីលនៅឡើងមកហើយយើងតាមពីលមិនមែនថាទៅកាច់ណាឈ្មោះប្រទេសតំតេជីវរខាងផ្លូវរបស់ពីលណាបើមកគេថាពីលដែរបើតែមិនដល់គ្រប់ការនិយាយពីថាពីលនិយាយឲ្យស្រួលស្រស់ស្អាតជាថ្លងងរងងតែគឺពីលណាយើងមកឲ្យថាពីលលោកផងពីលលោកថាពីលលោកពីលលោកនិយាយថាថ្លងងពីលលោកព្រៃពីលពីលលោកនិយាយថ្លងងណានិយាយស្រស់ស្អាតមកពីលពីលថ្លងងតាពីលពីលគឺពីលលោកោលងងហើយប្រទិនទៀតហើយលងងហើយប្រទិនទេកាគ្រប់ពេលស្បយ៉ាងហើយនិយាយថាលងងហើយទៅធ្វើអត្រកតាពីបីអតិពីលលោកោលងងធ្វើអត្រកហើយអាហារសែនអត្រកហ្នឹងអូពីលនឹងចេញជាបីទៀតញ៉េត្រវេអខេលុនីអតិតិជាពីលោកអបរលោកបុគ្គលណាកាត់មកប្រយោជន៍ពីបុគ្គលនោះឈ្មោះតាពីលវាលោកពីអងវិញទៅទីអថារៀងរៀងលោកទៅរៀងសាច់រៀងរៀងលោកសាច់ណាទៅទីអថាលោកលោកថៃណាហើយលោកថៃកំពុងទៅរៀនកំពុងទៅរៀនទៅកាយបតមឯកវចនៈបុរិសុខោវចនៈបុរិសាទុតិយឯកវចនៈបុរិសាទោវចនៈបុរិសាទុតិយឯក
លិសេណាអូវចនាពលិសេនេះពលិសេភីញេចាំអនុភិរោតែដល់ទីតោះយថាវិរេវហាពូរាបរិពូរេសិសាការាអនុចោថាឫសួរបងបងថាបិញេអរណានិបានទេសាការាឯងនិយាយនេះចាំអនុថែប្រាវៃតោទិនណាបាយតោទិនណាប្រាប់អរុភិរេតោចាប់អតិថិតោហើយគេទៅដល់កាប់ដល់ឡាតាក់គ្រឿងម្នាក់ដាក់គ្រឿងរបស់អមកអាកាន់ក្រែងក្រែងតែបាយ12ឡងតាំងតែនឹងហើយគេហៅថាភៀលនេះគេថាភៀលគេមាននិយាយរឿងឆ្ងាយហ៎ហើយគេថាភៀលហើយបើនិយាយសក់គេគុំថាកាជិគុំថាកាជិមានថាឬបងអូននេះមកតែចាំមិនទេអ្នកប្រលែងគេបងអូនអត់ទេអញ្ចឹងមកវិញឡូវ៉ៃទៅវាកែណែតែនេះមកស្ដាយយូរណាស់ម្ល៉េះវាវាកែចាំវាវាកែដល់ផាន់មួយទៀតអើម៉ែងណែចូលទៅមកពួកម៉ាក់មកតែរៀនដាក់មករត់ចាប់ដើមចូលការវាអត់ជួយធ្វើតាំងនេះទៅអត់ពេលអរិយនេះកាត់ប្រយោជន៍កាត់ប្រយោជន៍របស់យើងមួយកាត់ប្រយោជន៍របស់ចាត់តាំងមួយនេះវាគឺស្រុកស្ដាប់នេះមិនមែនថាបណ្ដាកើតកងកាច់គឺពីប្រភេទសត្វយ៉ាងណាតាមវាប៉ុន្តែគេហៅដែរតែវាមិនដល់គ្រប់ក្រណាគូកាត់កងដាក់បកាសាហៅយកក្រណាតែលើកឡើងវាមកអន្តិចក្រណាតែទៅលេងទេដល់លេងគេមកធ្វើការងារទៀតគេទៅដាក់ទៅបកពីលេងដំណោពីព្រឹងរត់ដល់មកបាយអេប្រវត្តិតែតាមបាយតាមបាយខ្លួនទៀតខាប់ប្រយោជន៍ទៀតមានណាមួយទៀតតាមមកដំណោពីចាត់តាទៀតខាងពកាទៅនៅតែចាត់ថាជាពីលតែតាមថាយើងវិញខាងលោកតាមសុខដូចគ្នាបើគេជាថាអាលមងមានមកវាជាមិនខាន់ដែរបើជាត្រាពីលពីលតែខាន់វិញបើណាករបស់បើគេជាអាលមងតែខាន់ដែរតើបានជាអីអត់ខាងខាងវិញខ្ញុំមិនទុយរបស់វាពីនោះស្ដាយគ្នាពេលបន្លៃលងងបែកណែណែបឋមងាយយល់ជាងយើងឲ្យតែលងងចាត់ថាពីឡើយអញ្ចឹងបានគេថាយើងមិនយល់នៃសេចក្តីមិនយល់សេចក្តីនៃថោហើយយើងប្រព្រឹត្តល្មមទៅថោថោឈ្មោះថាពីឡើយអ៊ីចឹងតែដាក់បពៀនចូលមកដល់បទយ៉ាងអបអបុគ្គលអបអបុគ្គលគឺបុគ្គលអបដែលមិនបានស្ដាប់នូវបទរបស់ព្រះសម្មាសម្ពុទ្ធឬតាមមិនបានស្ដាប់នូវភាសារបស់សពរៈតើបើតើនេះមានពៀនធម្មតាជាងនិយាយងាយងាយងាយស្ដាប់នេះនឹងហើយដែលគេថាមនុស្សកាលស្មៃនោះមិនព្រះសម្មាសម្ពុទ្ធបានត្រឹក12ឆ្នាំតែលោកលើកឡើងតែពីថាតាកលាហលតាកលាហលតាកលាហលមិនអីតែមិនបានសេចក្តីតែជ្រួលទេបងលើជ្រួលទេបងទៅវិញតែនិយាយរឿងតែទៅវិញទៅនិយាយរឿងទៅវិញតែនិយាយតែពួកយើងមកអូយកចកម្មទៅក្រៀមទៅរឿងអត់អញ្ចឹងចាប់ដាក់ប្រកាន់ក្រុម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 កើតតែកលាហលប្រកាន់ឡើងទៅដល់ប្រជាគឺកិរិយានៃការរស់នៅរបស់យើងដើម្បីសេចក្តីសុខតែខ្លះផ្នែករបស់យើងមានមើលឃើញខ្លះបើតែយើងគ
តែយើងរបស់យើងស្ដាប់ខ្លួនទៅយើងច្បាស់ចំណែកខ្លះក៏យើងគួរធ្វើថ្លង់មករបស់យើងអាចនិយាយបានប៉ុន្តែយើងខ្លះខ្លះគឺប្រព័ន្ធជាតិជាខុសដើម្បីនិយាយសោះបាទមិនចឹងបានន័យថាផ្នែករបស់យើងសម្រាប់មើលស្លាក់មើលរូបស្លាក់មើលច្បាស់ប៉ុន្តែផ្នែកនេះគឺសម្រាប់មើលរូបណាដែលធ្វើឲ្យចិត្តរបស់យើងរីករាយណាក៏មើលរូបណាដែលធ្វើឲ្យចិត្តរបស់យើងសោកអាងចិត្តរបស់យើងក៏ទុកធ្វើឲ្យខ្លួនរូបរាងកាយរបស់យើងមកទ្រុបទ្រោមដោយអាស្រ័យផ្នែកណាតោះលេខនឹងហើយគេហៅថាអាយតនៈអាយតនៈទី1ថាចិត្តគោមែនចិត្តគោចិត្តគោស្រោបយកនូវរូបនោះគឺធ្វើឲ្យចិត្តរបស់យើងចូលម្នាក់ធ្វើឲ្យចិត្តរបស់យើងក៏ទុកកាលណាបើចិត្តក៏ទ្រុបទៅគឺរូបរាងកាយរបស់យើងក៏ត្រូវទ្រុបទ្រោមហើយពេលដែលទ្រុបទ្រោមអាចនិយាយថាឈឺចន្ទការឈើដោយអាស្រ័យកើតរឿងមិនល្អអានឹងមកពីថាមកពីផ្នែកជាអ្នកនាំរឿងមកអោយចន្ទការទៅជាដើរទៅទីលើគេនិយាយដើមនិយាយដើមខ្លួនយើងនិយាយដើមខ្លួនយើងស្រាប់តែខឹងឯគេទៅតែយើងក៏ខឹងឯគេនិយាយទៅនិយាយដើមថាមិននិយាយដើមមិនដែរតែយើងថាតែថាទីក៏លើកឡើងហើយវាចំណុចទី1ចំណុចទី2ចន្ទការទៅយើងនិយាយដើមណាក់ផ្សេងទៅចាប់ដើមរឿងយើងអញអរទៅជួបគ្នានឹងអាចតែប្រាក់របស់វិញមួយរបស់យើងដល់មួយយ៉ាងជុំយ៉ាងត្រង់មួយជុំឆោតដែរចេះអស់គ្នាដល់ហើយនឹងបែកខ្លះក៏យើងពួរទៅធំដែរបានមកគ្រប់ក៏បានតែដល់យើងចិត្តក្តៅអស់គ្នាអស់គ្នាចាប់គ្នាណាហើយដល់តែវិញផ្នែកទៅជាផ្នែកមកមកដល់យើងលើកញ៉ៃលើកញ៉ៃលើកញ៉ៃដល់មកយើងក្តៅណាអាចតែក្តៅអោដៃទៅជួបអាជីផប់ពីមកក្តៅបងទៅអាជីមកបាត់មិនសុខចិត្តយើងមិនសុខចិត្តបាទទៅជួបមកដល់ដឹងរឿងនេះដល់ក្តៅតែបិញមកនេះមិនដឹងថាមកដល់ពេលទៅដល់ហើយបងនោះតែតែជៀកទៅគ្រួចតែជៀកជៀកផងអោមិនដឹងតែជៀកមកបើចេះគឺយើងធ្វើម៉េចត្រូវបើទិនលឺគឺកុំទៅដាប់ជុំបើរក្សាប្រជារបស់យើងឲ្យបានណាទៅរក្សាជៀកទៅបានទៅថាលេខខ្លះគឺយើងត្រូវធ្វើខ្លំលេខខ្លះត្រូវធ្វើខ្វាក់លេខខ្លះត្រូវធ្វើហោណាតាមមកលើរឿងនឹងប្រាប់លោកទៅឲ្យខ្លំឲ្យមិនថាមានស្វា3ក្រុមក្រុមទី1គេគឺបាត់ភ្នែកដល់ក្រុមទី2គេគឺបាត់ជាតិដល់ក្រុមទី3គេគឺបាត់មាត់មិនថាគេមិនឃ្លានទីគាត់ភ្នែកទៅបាត់ទីគេទៅជួយមើលរឿងអាខាក់អាខាក់រឿងដែលមិនល្អមិនល្អមិនល្អបានជួយមើលគឺទុកតែសម្រាប់ពេលណាដែលមានរឿងរូបភាពវាល្អអត់កាន់មើលណាហើយបាត់ទីបាត់ជាតិគេជួយស្ដាប់សំឡេងស្មុគស្មាញសម្លេងនិយាយចាក់តបគ្នានិយាយបោះគ្នានិយាយញូញងនិយាយពីត្រប្រយោជន៍គឺជាស្ដាប់ទៅចិត្តគឺបាត់ធៀបឲ្យចិត្តជឿស្ដាប់ទៅថាដល់បាត់មកវិញគឺជឿនិយាយរឿងអត្រាត្រាក់តែជឿរឿងនិយាយអត្រាត្រាក់ណ៎អញ្ចឹងគឺត្រង់នេះគឺនិយាយគួរយើងគួររៀបចំណ៎ then តាមនេះនឹងឲ្យអ្វីដែលយើងចូលមកស្ដាប់នៅក្នុងប្រធានគឺដឹកនៅក្នុងបិណ្ឌទេតានិកទេសវនាណ៎ការសេពដោបុគ្គលជាផលិតជាបង្កកពុទ្ធបុតំណាអញ្ចឹងគឺប្រងដែលលើកឡើងរបស់ខ្ញុំរបស់ទីចំណាក់ឲ្យនិយាយងាយយល់ង
ៀបថតសាមញ្ញសាមញ្ញពេលគេទៅថតទៅជ្រុលដែរទៅលោកលើកទៅសាមញ្ញសាមញ្ញរបស់ដល់ពេលជាយ៉ាងនោះសិក្ដី play play ប្រៀបធៀបប្រែសពយ៉ាងនេះគឺការសេពគ្រប់នឹងហើយដែលនាំឲ្យខ្លួនរបស់យើងរីកចម្រើនបាទមិនមែនរីកចម្រើនក្នុងកលេសទេរីកចម្រើនក្នុងសតិបញ្ញារបស់យើងបាទតែយើងនិយាយពីសម្បត្តិតាក់ខ្លួនបន្តែបើនិយាយពីរបស់ថាមិនមែនខ្លួនតែមិនមែនខ្លួនមកពីរបស់ថាជាថតអាសៀវជាសភាវៈថតបើយើងគឺសភាវៈថតឲ្យចម្រើនកលេសតណ្ហាឲ្យសភាវៈថតស្អាតស្អាតយើងអាចសេវនាជាទីលាននឹងគេតាមប្របាយសាមកសិក្សាឬសួតបានយកប្របាយនេះតែកំពុងតែសេពគ្រប់នៅគោលជាបណ្ដាហើយបើជាបណ្ដាយើងថាយើងសេពគ្រប់នៅគោលជាបណ្ដានេះគឺសម្រាប់ទៅថត4យ៉ាងហើយចម្រើនទៅថត4យ៉ាងថយបាត់ទី1ហៅថាសពរិសោប្រសੰសេវាហើយថតទៅថត់ម្ដងដែរសពរិសោប្រសੰសេវាបាទនិយាយថាសេពគប់នៅគោលជាសពរតណាក់និយាយពាក្យល្អល្អដឹកនាំឲ្យយើងធ្វើល្អដឹកនាំឲ្យយើងនិយាយល្អដឹកនាំឲ្យយើងសង្កត់ចិត្តបានល្អនៅថាសពរិសុទ្ធប្រសੰសេវាសេពគប់នៅសពរតដែលនិយាយល្អការយកដឹកនាំគុណធម៌របស់យើងឲ្យធ្វើល្អហើយបាទចំណុចទី2នោះថាថាថោមកសវណ្ណៈអញ្ចឹងគឺបានស្ដាប់នូវភាសារបស់សពរៈដែលដឹកនាំឲ្យយើងធ្វើល្អនិយាយល្អគិតល្អនោះបានហើយយើងដឹងគុណយេច្រាស់ខ្លះអូបើខ្ញុំមិនបានជួបសពរៈខ្ញុំមិនដឹងទៅយ៉ាងណាទេដូចជាយើងតាមគ្រូបរិស័ទតាមសិក្សានៅហ្វុកគឺយើងបានជួបសពរៈសពរៈមកជួយកាត់ខោយើងណាជួយនិយាយលោកមានជួយកាត់ខោយើងបានយើងចាក់ជាសពរៈវិញគឺក្នុងការសពរៈនេះមានកប់ជួបដល់នេះជារៀលកប់សពថតបានតែនឹងជាចាក់សពរៈអញ្ចឹងយើងយកភាសាដ៏ល្អល្អដែលទៅកប់នោះយកមកក្នុងចាក់ថាបាទយោនិសោមនសិការៈគឺទុកក្នុងចាក់ហ្នឹងព្រោះការត្រេះឬពិចារណាហេតុដូចបែបយើងមកនេះមានថតតែថតនេះមានប្រយោជន៍ទៅអីតែចាប់តែមានត្រេះឬចំណិចមួយណាពុទ្ធសរណង្គេឆាមិធម្មសរណង្គេឆាមិសង្ឃសរណង្គេឆាមិតតានិទេសពិចារណាតថនេះបានលើថាបីឲ្យសូត្រឲ្យបដិបត្តិកម្មពលឲ្យតាមមានប្រយោជន៍ប៉ុណ្ណាមិនចេះពុទ្ធសរណង្គេឆាមិខ្ញុំប្រកាសថាសូមដល់លោកប្រពុតជាទីពឹងទីរលឹកណាអញ្ចឹងជាដឹកដល់ព្រះតេបថដែលផ្ងសំដែងពោជាចពោជនិយានឯតមត្រមត្រមពោជាចពោជនិយាមិនចេះថាពុទ្ធពោជាមហាសេជោអញ្ចឹងយើងដល់ហើយយើងដល់ខ្ញុំប្រកាសថាសូមដល់លោកប្រពុតជាទីពឹងទីរលឹកអញ្ចឹងគឺយើងពោជាលោកប្រពុតហើយយើងពោជាលោកប្រពុតបានគេថាការបដិបត្តិតាមផងព្រះការបដិបត្តិតាមផងឲ្យពោជាប្រពុតណាអញ្ចឹងពុទ្ធបូជាមហាទេជោអ្នកណាបូជាប្រពុតគឺមានទេចាស់ឥឡូវទេចាស់ដល់ប្រមាណតែទេចាស់ដល់ប្រមាណទេចាស់ឧទាហរណ៍ថាយើងគុំលើកណ្ដាលឆ្ងាយបាក់យកលើកឡើងថាប្រហែលថាក្រុមគ្រួសារបានប្តីបានពីណាក់នោះនិយាយចេះស្ដាប់គ្នាបាទគេថាមានទេចាស់ដូចគ្នាទេចាស់ត្រង់ហ្នឹងនិយាយឡើងមកនិយាយចេះស្ដាប់គាត់គ្នាពីនោះគឺសុទ្ធតែមានតម្លៃអាកាសាយើងនិយាយទៅគឺវាស្ដាប់និយាយទៅវាស្ដាប់អានេះគឺមានកតេចាស់មានកតេចាស់របស់ខ្ញុំប៉ុន្តែតេចាស់នោះទៅតាមសំខាន់ទៅតាមលំដាប់ផ្នែកជាមួយមួយតាមប្រព័ន្ធគេទូធំនេះគឺទៅតាមណាមួយទៀតមកពីការយើងកសាងយើងសំស្ងាត់ការពុជារបស់ប្រពន្ធទៅតាមតិចឬក៏ថាបានច្រើន
បាទណោះនេះគឺការបូជាអានេះថាពុទ្ធបូជាមហាទេជោហើយដល់ធម្មបូជាមហាធនំយើងមើលនិយាយទៅអស់តាតាទៅអស់រៀនចេះចាក់ដូចគ្នារៀនថយយើងរៀនរាល់យុគដូចគ្នាយើងខ្លះគឺកត់សួតចប់យើងខ្លះកត់សួតមិនចប់យើងខ្លះកត់សួតចប់ដោយអាស្រ័យមានគ្នាខ្ញុំសួតចប់តែបើគេចាក់ខ្ញុំសួតបានហើយយើងខ្លះគឺកត់សួតតែអីសួតបានអានេះមកពីអីថាមកពីការបូជាទៅប្រកបបានតិចខែនឹងច្រើនមានស្មារតីធម្មបូជាមហាបញ្ញោរាល់អញ្ចឹងគេហៅកាធម្មប្រឹងបរិបត្តិធម៌ទៅយើងមានបញ្ញាហើយយើងមានបញ្ញាចាក់ចែកចាក់ចាក់ចាក់យល់ចាប់ដឹងហើយដល់សង្ឃបូជាមហាធនៈការបូជាចម្រុះប្រសងគឺមានត្រង់ច្រើនណាមានត្រង់ច្រើនអញ្ចឹងគឺត្រង់ចំណុចនេះហើយដែលយើងអាចបូជាប្រសងកាលនិយាយថាយើងធ្វើបំសុនទៀតណាធ្វើបំសុនទៀតជាមួយនឹងជាមួយនឹងប្រសងណាជាមួយនឹងសម្មាព្រាបជាមួយនឹងស្មោះវិជ្ជាជាមួយនឹងដាក់មានសិល5ជាងដាក់មានសិល8ដាក់សិល10ជាងណាវិញពេញពូជាតែតែបានត្រង់បានត្រង់ទៅនៅឯណាមួយមិនមែនថាយើងពូជាជាមួយប្រសងឯទុកជាត្រង់ដល់មានធ្វើដល់មកមានត្រង់មិនមែនទេបាទគឺយើងពូជាប្រសងដើម្បីសេចក្តីសុខនៃការជីវិតជីវិតការជំសំត្រង់របស់យើងគឺធ្វើស៊ីធ្វើការរស់ស៊ីចិត្តមានបានមានបានអានេះទៅមកពីកាយយើងធ្វើប៉ុណ្ណឹងឯងណាខ្លះបច្ចុប្បន្នមិនបានធ្វើបច្ចុប្បន្នប្រសងក៏តែយ៉ាងធ្វើមានធ្វើមានធ្វើការរស់ស៊ីចិត្តមានមកពីថាយើងមិនបានដឹងរឿងពីមុនពីមុននៃប្រជាមុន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 មកឲ្យណាតើយើងបានធ្វើបញ្ញាណាស់ណាទៅមកយើងនេះបច្ចុប្បន្នមានហើយបើយើងមានទៅយើងថាតផ្លេចខ្លួនមកមកណាក់ធ្វើបាត់ប្រដែគេមានខ្ញុំតែធ្វើបាត់ទៅស្រែទៅស្រោចទៅត្រូវធ្វើការមាននៅការនេះទៅលេងលេងមានលឹកគេឡែកអានេះបានចិត្តដែរយើងថាកំពុងតែវងវេងតែបើយើងមានពីប្រផមអ្នកថាវងវេងណាបើយើងតែវងវេងហើយបើថាវងវេងគឺយើងកំពុងតែនាំជីវិតរបស់យើងដើរថយណាបើយើងនិយាយពីការប្រមាថនៅក្នុងទីនេះបានចិត្តដែរថាយើងប្រមាថជីវិតយើងតែតែគេខំធ្វើបាត់យើងទៅនិយាយមានមានដល់គេធ្វើបាត់ទៅតែជាប្រយោជន៍ទៅដល់ណាអ្វីដែលយើងរស់ស៊ីមានបានបើកាលវាគង់នឹងយ៉ាងប្រយោជន៍ជាគង់ព្រោះសារវាសុខសบายទៅដោយអាស្រ័យពីបព្វជិតនៃបព្វជិតដែលបានធ្វើណាបព្វជិតបានធ្វើតែត្រង់ថាយើងច្រឡំបន្តិចទៀតជាត្រង់គឺយើងប្រកាសកំណត់របស់យើងកំណត់តពុតដែលយើងរៀនពីជាទេវតាសន្តានវិរវិសនេណាបើចឹងនិយាយពីកំណត់ពួនសង្ឃសេតចាចលំពូចាទេវៈអន្តចាអបបបតិចាហើយអបបតិកម្មដែរបើយើងគឺកំណត់មួយកើតឡើងមកអំពីទឹកកំណត់មួយកើតឡើងមកអំពីញើសឯងកើតកំណត់មួយកើតឡើងមកអំពីសត្វសត្វនេះគឺបងកំណត់មួយទៀតគឺកើតឡើងមកអំពីបាញ់ហើយនឹងបាក់ហើយបើយើងកើតតាមមកកំណត់ក៏កើតឡើងមកអំពីទឹកត្រង់នោះគឺជាមានគោមានក្បីមានចង្កេះមានឆ្មាហើយនឹងមានមនុស្សតែយើងចាប់បានមួយណាណាចាប់បានមួយណាចាប់បានកើតឡើងមកអំពីកំណត់និងកើតឡើងមកអំពីទឹកកាមជាសត្វតិរច្ឆាឬមកជាមនុស្សណាបើយើងជាមនុស្សយើងគប់សម្អាតតាមត្រង់ចាស់របស់យើងអានេះមកពីបញ្ចាបើតែប្រសិនបើយើងមិនបាត់ធ្វើបាត់ថ្មីទុកអានឹងអាណាចក្ររបស់យើងគឺត្រូវតែផ្លាស់កំណត់ហើយណាត្រូវតែផ្លាស់ណាបាទបញ្ញាគឺត្រង់ចំណុចនេះហើយដែលយើងខំប្រាប់បូជាណាបូជាយើងដល់នៅប្រពន្ធកថាប្រសងដែលយើងថាយោនិសោមនសិការប្រាប់ធ្វើការព្រះឬពិចារណានៅនៅប្រធានដែលយើងបានទទួលបានអំពីសពរបដឹកនាំយើងនេះបាទណាបញ្ញាគឺត្រង់ចំណុចនេះប្រធាននេះគឺមានចិត្តដែលខ្លីខ្លី
ហើយងាយយល់ប្រថោប្រយោជន៍ដាក់រៀនតិចប្រថោស្រុកស្ដាប់ទេយើងរៀនច្រើនកាលណាបាត់ថោពិបាកស្ដាប់អារម្មណ៍អញ្ចឹងគឺងាយចិត្តតែយល់ស្ដីទៅជ្រោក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 ទៀតតែបើយើងនិយាយថោសាមញ្ញប្រថោសាមញ្ញតែបើនិយាយថាប្រថោគឺវាដាក់ស្ដាប់ថោក៏ពិបាកស្ដាប់អញ្ចឹងគឺយើងចូលទៅបោះសាពេលនេះគឺយើងកំពុងតែដើរចូលហើយកំពុងតែដើរចូលរងនៅសពសពរកបរមសពរកបានស្គាល់តែយើងកំពុងតែដឹកដល់បើទៅតាមនេះទៅសេវនាហើយការសេពគោកដោបុគ្គលជាបណ្ឌិតជាមកកោតពុទ្ធំថាអញ្ចឹងគឺតាមនេះគឺអាភិបគឺលើកឡើងថាអ្នកសេពគោកសពរកប្រកបទៅដោយថាពួនអានេះគឺចំណុចទី5ទី3យោនិសោមនសិការៈគឺការត្រេះរិះពិចារណាដល់ថោការត្រេះរិះពិចារណាដល់ជីវិតរបស់យើងការត្រេះរិះពិចារណាពិចារណារបស់យើងការត្រេះរិះពិចារណាបានហើយទៅបាក់ការត្រេះរិះពិចារណាថាអ្នកខ្លាំងមិនដែលធ្វើបន្សោះហេតុបីរស់ស៊ីចិត្តមានអ្នកខ្លាំងខំធ្វើបន្សោះដែរតែរស់ស៊ីមិនបញ្ជាក់តែត្រង់អញ្ចឹងហើយយើងស្ដាប់មកពាក្យរបស់សពរហ្នឹងយកធ្វើការត្រេះរិះពិចារណាបញ្ជាក់គឺពេលណាដែលយើងចេះត្រេះរិះពិចារណាយើងនឹងដឹងបានថាអ្នកដែលមិនបានធ្វើបន្សោះដែររស់ស៊ីចិត្តមានមកអំពីបញ្ចាំងមកជួយឧបត្ថម្ភអ្វីដែលគេធ្វើអត្រឹមក្នុងបច្ចុប្បន្ននេះមកអំពីបាទទាំងឡាយនេះគឺមិនតន់មកឧបត្ថម្ភមកពីបាត់តែយើងកំពុងធ្វើមានកំពុងតែមានកម្លាំងតិចតែបាញ់តែធ្វើបញ្ជាមុនមុននោះមានកម្លាំងច្រើនចូលមកឧបត្ថម្ភច្រើនទំរំពេលណាដែលអស់បាញ់អស់បាញ់ចាស់នោះទៅបាត់តែថ្មីនឹងចូលមកឧបត្ថម្ភជំនួយពេលនោះគឺយើងមិនដឹងទៅដល់ណាណោះនិយាយគឺតាមចំណេះទាំងហើយដែលយកយោនិសោមនសិការៈត្រេះរិះពិចារណាស្ដាប់នៅភាសារបស់សុគរៈដែលគេបាននិយាយហើយដឹកនាំយើងឲ្យយើងធ្វើល្អយ៉ាងនេះយ៉ាងនេះណែដល់ចំណុចទី4ធម្មានិងធម្មបដិវត្តត្រេះរិះពិចារណាយកខុសត្រូវដូចថាគុណតុបណ្ឌិតសោកមកល្អប្រព្រឹត្តដែលសពយ៉ាងខណាដែលសង្គមគេរាប់អានខណាដែលសង្គមគេគួរត្រូវពលវិជ្ជាវិញ្ញាណយើងតម្លាប់ទៅមកខាងយើងរើឡើងមកខាងកន្លែងណាល្អយើងរើយកមកកន្លែងណាដែលអាក្រក់ខូចខាត់គឺយើងចង់អញ្ចឹងយើងយកមកបាត់ដែរបរិបត្តិធម្មមានធម្មបាត់ដែរបរិបត្តិអញ្ចឹងណោះអញ្ចឹងគឺត្រង់ចំណុចទៅហើយដែលថាថាប្រធមវាតែនេះគឺចង់និយាយចំណុចនេះជាមកកោតដល់កោតថាអញ្ចឹងគឺប្រធមនោះគឺមានច្រើនណាស់ដែលមិនអាចទៅថា3មកកោតអាចមិនដែរមួយយកអស់ហើយប្រទេសត្រង់ថាលើកចំណុចចំណុចខ្លះដើម្បីយេតាប្រសងនេះហើយជាពិសេសគឺលោកអូនថ្មីថ្មីតែរៀបរៃទី1លោកអូនថ្មីថ្មីពុទ្ធថ្មីតែយើងត្រូវធ្វើការត្រេះរិះពិចារណាស្ដាប់របស់នេះតែដូចជាថ្ងៃនេះយើងត្រូវសម្រាប់គ្នាសម្រាប់យើងក៏ត្រូវបើយើងមិនបានចូលមកអង្គុយក្នុងទីនេះតើតាអាការងាររបស់យើងគឺត្រូវធ្វើឲ្យជួនកាលទៅតំណងវាលេងក៏ត្រូវជាទឹកនៅក្នុងពាក្យទឹកប្រយោគបើពាក្យទឹកប្រយោគក្នុងពេលនោះឈ្មោះថាអីឈ្មោះថាបាក់កំពុងទៅចូលគ្រប់ដល់ហើមទីចូលដល់បញ្ជាក់ហើយបានយកឲ្យយើងតាមតោះបីជាធ្វើការងារក្រោយគឺយើងត្រូវតម្កល់ចិត្តរបស់យើងដើម្បីពិចារណាលោកអនាបានសតិវាអនាបានសតិគឺយើងត្រូវពិចារណាលោកដឹងធំចេញចូលខ្យល់ចេញចូលនៃជីវិតរបស់យើងពេលចេញវែងឲ្យយើងដឹងថាចេញវែងពេលគេអត់ចេញយើងដឹងថាខ្យល់ចេញពេលចោលចូលយើងដឹងថាចោលចូលខ្យល់ចេញវែងយើងដឹងថាវែងចោលចូលវែងយើងដឹងថាវែងចោលចេញខ្លីយើងដឹងថាខ្លីចោលចូលខ្លីយើងដឹងថាខ្លីណាស់បើយើងហើយបានគេឲ្យយើងពិចារណាលោកថាថាសម្មាសតិសម្មាសតិគឺការរលឹកត្រង់រលឹកត្រង់ថាខ្ញុំកំពុងធ្វើអីតែដូចជាពេលនេះលោកអូនប្រកបប
ំពុងតែស្ដាប់នោះប្រាប្រថុបិញទៀតគឺសម្មាសតិគឺរលឹកត្រូវក្នុងការស្ដាប់នោះប្រថុណាតោះបីជាមានការស្អោះស្អាប់មុខខំយ៉ាងណាក៏ដោយប៉ុន្តែគឺត្រូវតែតម្កល់ចិត្តដើម្បីជាកុសលតោះបីជាថននេះវាបានយល់ហើយក៏ដោយចេះហើយក៏ដោយជាអានអានសំថនណាដែលបានស្ដាប់ហើយនឹងបានស្ដាប់ទៀតអ្នកដឹកនៅក្នុងអានសំណាថនណាដែលបានស្ដាប់ហើយនឹងបានស្ដាប់ទៀតថនណាដែលបានស្ដាប់ហើយអាចកាត់ផ្ដាច់នូវសេចក្តីសង្ស័យដែលខ្លួនដែលខ្លួនមានបើចឹងគឺធ្វើឲ្យកើតបញ្ញាបានណាស់បញ្ជាក់គឺបានចំណេញនឹងហើយតែយើងខំប្រឹងសន្សំណាសន្សំបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងយូរទៅវាពូនដល់បាត់បាត់ច្រើនដូចនិយាយថាដូចជាស្មោចណាដូចជាខ្មុំខ្មុំគឺគេទៅបោមូលបោមកាយកមកធ្វើសំបុកសន្សំមកទឹកណាបានច្រើនទៅគេអាចញ៉ក់ពងគេបញ្ជាក់ខ្មុំគឺជាសត្វមួយល្អមនុស្សត្រូវការទឹកខ្មុំយកធ្វើជាមកធ្វើជាសត្វអញ្ចឹងយើងបានថាជាបុគ្គលថាថាផលរបស់បុគ្គលគឺបុគ្គលដែលមានសំណាងដែលមានអបរិស័យបានចូលក្នុងសំណាងញាណនៃពុទ្ធសាសនាយើងកំពុងធ្លួនរបស់យើងក៏ក្លាយទៅជាអភពបុគ្គលបើយើងគេថាយើងក្នុងនាមជាអភពបុគ្គលគឺយើងប្រៀបបានដូចជាស្មោចខ្មុំខ្មុំហើយនឹងសត្វរួយរួយមិនដែលចូលចាត់បកាទេកន្លែងណាដែលថាថាក្លងអសូចកន្លែងណាស្អាតលេងណានេះបានមានចូលចាត់ណាអញ្ចឹងថារួយចូលចាត់ចាប់ចាំថាតើយើងខ្មុំសុទ្ធតែខ្មុំចូលចាត់ដែរតែបើយើងគឺយ៉ាងណានេះការរងរបស់យើងគឺយើងត្រូវរៀបចំប៉ុន្តែមិនមែនរៀបចំលៀបបាត់វិញពុតមែនចិត្តដឹងហើយមែនប៉ុន្តែមិនងាយរៀបតោះទៅសឹងសឹងហើយបើយើងមិនរៀបសោះសុទ្ធតែយ៉ាងណាតែដូចជាលើកឧទាហរណ៍ថាដើមវិញទៅការសមាធិសិលសមាធិសិលឯនឹងហ្នឹងទៅថាវិញចាក់ប្រែធ្វើមកបើប្តីឲ្យកូននេះនេះគ្រប់តែសោះយ៉ាងបាទបាក់មែនតែយើងបាក់បាត់នេះបាក់ពីរម៉ោងហើយណាបាក់ពីរម៉ោងអញ្ចឹងយើងយ៉ាងណានេះប្រៀបដូចជារូបរាងកាយរបស់យើងដាច់ណាដាច់វាជើងអញ្ចឹងដាច់វាជើងគឺវាជើងជើងតែវាជើងមិនតែជើងឡើងទៅដល់ខ្លួននេះក្តៅវិញយ៉ាងណានេះសិលដែលយើងស្មាត់ទៀតសិលតែបាននិយាយថាសិលរបស់យើងបរិសុទ្ធថាព្រោះយើងទៅត្រៃមួយបើតែបើថាប្រកបបាននិយាយថាដាច់សិលណាកន្លែងខ្លះយើងថាប្រកបឡើយខ្លះប្រកបឡើយខ្លះបាត់ប្រកបណាវត្តតាមកាលៈទេសៈក្នុងគណៈគណៈពេលនោះនៅអង្គនោះក៏ឡើងមានរៀបនេះតែបើយើងធ្វើឲ្យសាមមកធ្វើឲ្យសាមមកសិលរបស់យើងយ៉ាងណាយ៉ាងណានេះតែបើថ្ងៃក្រោយយើងនឹងទៅចម្រាស់សិលរបស់យើងមកឲ្យបានល្អវិញនិយាយព្រះបាទនោះទៀតមនុស្សដាច់ជើងទៅជើជើក្តៅងារក្តៅងារគឺយើងទៅទីថ្នាក់មកជាបាទជាបាទអាចជើងនឹងវាអត់ជើខ្លួនរបស់យើងក៏អត់ក្តៅងារដែរនេះថាងាយស្រួលដល់ការស្ដាប់ងាយស្រួលតាមនិយាយគឺការលើកឡើងមកគាត់មានប្រវត្តិតែនេះគឺព្រមតែថាមិនតាមគ្រប់ជ្រុងជ្រោយទេហើយក៏បន្តជាពីរបស់ប្រមាណស្អរដែរនិយាយគឺថាសូមអធិស្ឋានអំពីសំណាក់នៃគុណចាក់យ៉ាងគ្រូឬថាគុណចាក់អូក្របរងយន្តយោពុទ្ធបរិស័ទដែលជាអ្នកថតនៅក្នុងសង្គម Facebook តោះកន្លែងដែលគាត់ថាដែលយើងខ្ញុំតែព្រះអង្គលើកមកបានផលសុខទាំង3សង្កត់ទី1ទី2ទី3នេះយកមកសម្ដែងនៅក្នុងពេលវាផ្លៃនេះគាត់ថាឬក៏ថាជ្រុលជ្រុកលើកសម្ដែងតាមលក្ខណៈឬថាស្ដាប់ពុទ្ធាសាវិញបានពីរយទេសូមអធិស្ឋានតែជាពិសេសគឺថាខ្មែរកណ្ដាលនៅក្នុងកណ្ដាលត្រូវនៅលើថាប្រសង់ខ្មែរក្រុមកាត់ផលស្ដាប់បានដោយលោកយើងទីស្ដាប់បានដែលជាវិជ្ជាណាមានគោលការណ៍
្លែកគ្មានចន្លោះមកបាត់ណាហើយគេញ៉ាំសាមកទៅថាគេធ្វើកម្មវិធីកម្មវិធីនេះចិត្តចិត្តទេនោះថាកម្មវិធីតែគេឃើញអក្សរម៉ែគេសួរយើងចិត្តចិត្តទេតែធ្វើកម្មវិធីបាទបានបាននិយាយពីតាខ្ញុំនេះចិត្តចិត្តចិត្តខ្មែរនោះនៅប្រទេសវៀតណាមយើងនិយាយរៀបរាប់អំពីដំណើររៀបរាប់ភាសាទីចាប់ដល់សុខប្រភេទទៅអូយគឺហើយខ្ញុំបានមិនដឹងខ្ញុំបានមិនដឹងថាបានរៀនពីប្រវត្តិសាស្ត្រនៃសកលសុខាភិបាលសមាគមចិត្តចិត្តអីនៃខ្មែរដូចគ្នាសោះតាមយើងសុខបែបតនដាក់ស្ដាប់បានដល់ដាក់ស្ដាប់បានមកនិយាយចោលសូមអនុមោទនាដល់អស់គ្នាសូមអនុមោទនាដល់ប្រធានទីមកកលសុខទាំងអស់គ្នាសូមអនុមោទនាI'm sorry.
ដល់តាមសុប្រាយាយ៉ាងតាមរបស់ក៏ប្រសើរគួរទៅមួយមួយមែនតែខ្លួនឯងអត់ទេ